ូមស្វាគមន៍មកកាន់នាទីផ្លូវពិតបាទមានខ្ញុំបាទចន្ទាសូមគ្រប់នឹងជំរាបសួរទៅដល់ប្រិមរបស់គ្រូសា FM ជាទីស្រឡាញ់នៅពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនៅតែបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងនាំមនុស្សទៅកាន់សាស្ត្រដីក៏មានព្រះនានារបស់ខ្លួនដែរដែលប្រជារាស្ត្ររបស់ប្រជាម្ចាស់មិនគួរថ្វាយបង្គំទេឧទាហរណ៍នៅក្នុងការគម្ពីរចោទយកថាជំពូកទី29ខទី17បានចែងថាក្រែងនៅក្នុងពួកឯងរាល់គ្នានៅថ្ងៃនេះមានមនុស្សប្រុសឬមនុស្សស្រីណាឬគ្រូណាឬពូជអម្បូរណាដែលមានចិត្តបែរចេញពីព្រះយេហូវ៉ាជាព្រះរបស់យើងទៅគោរពប្រតិបត្តិដល់ព្រះរបស់សាសទាំងនោះវិញហើយក្រែងនៅក្នុងពួកឯងរាល់គ្នាមានឬណាដែលបង្កើតជាតិពុលហើយនឹងស្លែងឬក៏នៅក្នុងការគម្ពីរយូស្វេជំពូកទី23ខទី7ដល់8បានចែងថាប្រយោជន៍កុំឲ្យលៀលំនឹងសត្វដតីទាំងនេះដែលសល់នៅក្នុងស្រុកឯងហើយកុំឲ្យឯងដំណាលពីឈ្មោះព្រះរបស់គេឬឲ្យអ្នកណាស្បត់ដោយនៅឈ្មោះព្រះទាំងនោះហើយកុំឲ្យឯងរាល់គ្នាគោរពប្រតិបត្តិក្រាបថ្វាយបង្គំដល់ព្រះគិឡាយគឺត្រូវតោងជាប់នឹងព្រះយេហូវ៉ាជាព្រះនៃឯងរាល់គ្នាវិញដូចជាបានធ្វើដរាបដល់សប្តាហ៍នេះព្រះជាម្ចាស់បានបញ្ជាក់យ៉ាងច្បាស់លាស់ជាច្រើនដងរួចហើយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ដែលថាមានព្រះដតេជាច្រើនផងដែរមានសាសនាផ្សេងៗជាច្រើនហើយប្រជារាស្ត្ររបស់ទ្រង់ក៏មិនគួរចាត់ទុកថាព្រះទាំងអស់នោះគឺជាការបើកសម្ដែងពីភាពពិតជាក់ស្ដែងរបស់ព្រះអង្គផ្ទាល់នោះឡើយដូចជាសន្មតថាព្រះដូចគ្នានៅក្នុងរាល់សាសនាទេព្រះទាំងនោះខុសគ្នាពីព្រះនៅក្នុងព្រះគម្ពីរព្រះទាំងនោះប្រជែងគ្នានឹងព្រះដ៏ពិតព្រះទាំងនោះជាខ្មាំងសត្រូវរបស់ព្រះពិតហើយព្រះទាំងនោះគឺជាអរិយអសោចពួកវាទាំងនោះមិនមែនជាព្រះជាម្ចាស់ទេពួកវាទាំងនោះគឺជាអ្នកប្រជែងដណ្ដើមចង់យកតំណែងជាព្រះពិតពួកវាមានប្រកបមែនពលគឺជាអរិយអសោចដ៏ពិតសំណួរមួយសួរថាតើលោកអ្នកនឹងបំរើព្រះមួយណាចំណុចដ៏ចម្បងនៃជីវិតគឺថាតើលោកអ្នកនឹងបំរើព្រះដ៏ពិតតែមួយឬក៏តើលោកអ្នកនឹងបំរើព្រះដតីផ្សេងឯទៀតនៅលើភ្នំកាមែលហោរ៉ាអេលីយ៉ាបានប្រៀបធៀបការនោះដូចនេះរវាងព្រះយេហូវ៉ាហើយនឹងព្រះបាលតើលោកអ្នកនឹងបំរើព្រះមួយណាហោរ៉ាអេលីយ៉ាបានមានប្រសាសន៍ថាតើអ្នករាល់គ្នានៅតែស្ទាក់ស្ទើរនីកណ្ដាលផ្លូវទាំងពីរនេះដល់កាលណាទៀតបើព្រះយេហូវ៉ាជាព្រះនោះចូលដើរតាមទ្រង់ទៅតែបើព្រះបាលជាព្រះវិញនោះចូលប្រតិបត្តិតាមចោះតែពួកបណ្ដាជនមិនបានឆ្លើយសូមបីតែមួយម៉ាត់ឡើយលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរមួយពងសាវតារក្សត្រជំពូកទី18ខទី21លោកអ្នកមិនអាចនិយាយថាអស់អ្នកដែលថ្វាយបង្គំព្រះបាលដោយស្មោះត្រង់ទាំងនោះគឺកំពុងតែថ្វាយបង្គំព្រះដ៏ពិតបាននោះទេប្រសិនបើនោះជាការពិតមែននោះព្រះគម្ពីរមិនគួរយកការបានឡើយព្រះទាំងអស់នោះគឺជាខ្មាំងសត្រូវដ៏ធំហើយដូច្នេះហើយបានជានៅក្នុងក្រឹត្យវិន័យដំបូងមានចែងថាកុំឲ្យមានព្រះឯណាទៀតនៅចំពោះអញឲ្យសោះលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរអ្នកខមណាំងជំពូកទី20ខទី3នេះគឺជារឿងដ៏ចម្បងនៅក្នុងសម័យកាលយើងនេះចាប់តាំងពីពេលដែលព្រះយេស៊ូវបានយាងមកកាន់ផែនដីនេះនៅក្នុងនាមជាទីបញ្ចប់នឹងការសម្រេចនៃការបើកសម្ដែងជាព្រះដ៏ពិតនោះមកព្រះអង្គផ្ទាល់គឺជាការលបងលោថាតើអំណះអំណាងណាដែលថាខ្លួនកំពុងតែថ្វាយបង្គំព្រះដ៏ពិតគឺជាការពិតឬក៏មិនពិតឧទាហរណ៍នៅក្នុងការគម្ពីរមួយយូហានជំពូកទី4ខទី1បានចែងថាពួកស្ងួនភ្ញាអើយកុំឲ្យជឿគ្រប់ទាំងវិញ្ញាណឡើយប្រសិនបើមានវិញ្ញាណណាមួយបាននិយាយថានេះគឺជាសាសនាដ៏ពិតប្រកបឬក៏ថាព្រះដ៏ពិតគង់នៅទីនេះចូលកុំជឿពួកវាឲ្យសោះចូលលបងវិញ្ញាណទាំងអស់វិញដើម្បីឲ្យបានដឹងជាមកពីព្រះឬមិនមែនតើយើងនឹងលបងលោការនោះដល់របៀបណាសេវកយូហានបានបន្តមានប្រសាសន៍ថាមានហោរាខ្លាំងខ្លាជាច្រើនបានចូលមកក្នុងលូកាដោយការនេះលោកអ្នកនឹងដឹងថាវិញ្ញាណនេះគឺមកពីព្រះគឺថាគឺអស់ទាំងវិញ្ញាណដែលថ្លែងប្រាប់ថាព្រះយេស៊ូវគ្រីស្ទបានមកក្នុងសាច់ឈាមគឺវិញ្ញាណនោះហើយដែលមកពីព្រះលោកអ្នកបើកនៅក្នុងព្រះគម្ពីរមួយយូហានជំពូកទី4ខទី2អត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6
ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់